បាទអញ្ញាក្រុមជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទទីនេះសំឡឹកនៅអត្ថបទបាទដល់ស្រង់មួយបាទតាក់ទងនឹងបាទលោកយាយលោកតាបាទដែលមានកូនចៅដល់ទៅ3នាក់ទៅហើយប៉ុន្តែបែរជាបាទរត់ចោលអស់ហើយទុកឲ្យគាត់នៅកណ្ដាលកណ្ដែងបាទស៊ីអត់ស៊ីឃ្លានបាទហើយគាត់នឹងវ័យកាន់តែចំណាស់ទៅហើយឥឡូវនេះត្រូវបានថៅកែចិត្តធម៌ បាទជួយគាត់នៅទឹកប្រាក់មួយចំនួនក៏ដូចជាគ្រឿងអុកពិភពបាទបរិភោគជាច្រើនផងដែរបាទអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទថាតើថៅកែចិត្តធម៌មួយណាដែលបានជួយដល់លោកតាលោកយាយនេះបាទអញ្ចឹងយើងមកតាមដានលំអិតដូចតទៅលោកស្រីត្រីដាណាឃើញលោកតាលោកយាយហើយគឺអនិច្ចជាពុនពេកដោយលោកតាលោកយាយមានកូន3នាក់ដែរតែពួកគេទៅចោលអស់ហើយ មានបងប្អូនជាច្រើនប្រកាសជាស្គាល់ច្បាស់ហើយវត្តមានលោកស្រីត្រីដាណាដែលលោកស្រីគឺជាម្ចាស់ហាងមាសពេជ្រដ៏ធំមួយនៅស្ពានព្រៃភ្នៅហើយលោកស្រីគឺម្ចាស់ប្រេនផលិតផល NNP ដល់ល្បីឈ្មោះទូទាំងប្រទេសទៅដល់ទីណាកន្លែងណាក៏ឃើញប្រេនរបស់លោកស្រីត្រីដាណាផងដែរលោកស្រីត្រីដាណាត្រូវបានមហាជនដាក់រហស្សនាមឲ្យថាលោកស្រីត្រីដាណាចិត្តធម៌ព្រោះតែលោកស្រីធ្វើរឿងរ៉ាវជាច្រើនដើម្បីជួយដល់ ជនទីតក្រដោយឡែកនៅថ្ងៃនេះដែរលោកស្រីទីដាណាក៏បានឲ្យក្រុមការងារពំនាំយកនៅអំណោយជូនដល់លោកយាយលោកតាកំសត់ជាក់ស្ដែងនៅក្នុងគណនី Facebook របស់លោកស្រីក៏បានរៀបរាប់ថាលោកតាលោកយាយមានកូន3នាក់ដែរតែទៅចោលអស់ហើយឬគេប្រាប់ថាគាត់លំបាកណាស់អត់សូវមានអីហូបទេទើបខ្ញុំឲ្យគេយកអំណោយខ្លះទៅជូនគាត់ភ្លាមៗមិនដឹងថាកូនចៅនៅឯណាទេ មករកគាត់ផងជួយមើលគាត់ផងពួកគាត់ចាស់ចាស់ណាស់ហើយគាត់នៅស្រុកបកែវខេត្តរតនគិរីទន្ទឹមនឹងនេះដែរក៏មានបងប្អូនជាច្រើនមានការស្ងោចសរសើរយ៉ាងខ្លាំងពីទឹកចិត្តដ៏ល្អប្រពៃរបស់លោកស្រីនិងក្រុមគ្រួសារដែលបានជួយដល់ជនទីតក្រនិងជនដែលខ្វះខាតខ្លាំងដោយលោកស្រីបានជួយដល់ពួកគាត់មិនត្រឹមតែថវិកានោះទេពេលខ្លះលោកស្រីក៏ជួយជាកម្លាំងចិត្តឬក៏ជាមុខរបរថែទាំផង បាទប្រិមត្តនេះគឺតាក់ទងនឹងទឹកចិត្តល្អប្រពៃរបស់លោកស្រីត្រីដាណាដែលប្រិមត្តបាទស្គាល់ហើយគឺលោកស្រីតែងតែជួយបាទដល់កុមារកំព្រាក្មេងចាស់ជរាដែលជួបនឹងការខ្វះខាតលំបាកបាទកន្លងមកបាទពិតជាសរសើរមែនទេបាទគេហៅថាបាទអ្នកមានបាទជួយអ្នកក្រចែករំលែកគ្នាទៅវិញទៅមក អរគុណសូមជម្រាបលាមិនហត់ទេណាហើយបាទរងចាំតាមដានទស្សនាអត្ថបទនៅពេលបន្តបន្តទៀតបាទអរគុណសូមជម្រាបលាមិនហត់ទេណាហើយបាទរងចាំតាមដានទស្សនាអត្ថបទនៅពេលបន្តបន្តទៀតបាទអរគុណសូមជម្រាបលាមិនហត់ទេណាហើយបាទរងចាំតាមដានទស្សនាអត្ថបទនៅពេលបន្តបន្តទៀតបាទអរគុណសូមជម្រាបលាមិនហត់ទេណាហើយបាទរងចាំតាមដានទស្សនាអត្ថបទនៅពេលបន្តបន្តទៀតបាទអរគុណសូមជម្រាបលាមិនហត់ទេណាហើយបាទរងចាំតាមដានទស្សនាអត្ថបទនៅពេលបន្តបន្ត